សូមគោរពជម្រាបសួរពុកម៉ែបងប្អូនអរគ្នាបាទថ្ងៃដែរខ្ញុំបាទចន្ទរានឡានបាទមានឡានសាំយ៉ុងបាទ02 15ថ្ងៃពណ៌លឿងបាទដ៏ស្រស់ស្អាតមួយគ្រឿងទៀតហើយបាទផ្លាលេខខ្ពស់កប់សេរីឡានពីម្ចាស់ដើមដែលគាត់លេងតុបតែងឲ្យមួយសេតតែម្ដងបងប្អូនណាបាទយើងមានសនេះ02ស01បាទ01 15ថ្ងៃឡានដែលតំបានពីសាលារៀន ហើយពណ៌លឿងនេះយើងតំតែបានមកពីម្ចាស់ដើមដែលគាត់លក់វាយបដូរសេរីបាទគាត់ទិញពីกระดาษពុតមកនៅសនំឃ្លាំងមកមុនណាថ្មីស្អាតណាស់បងប្អូនអើយហើយផ្លាលេខវិញបងប្អូនបាទភ្នំពេញពី CG បាទ2485បងប្អូនបាទលេងកាងមុខហើយលេងឲ្យមួយសេតតែម្ដងបងប្អូនណាបាទឡាននេះជាប្រភេទឡានដឹកសិស្សសាលាដែរបងប្អូនបាទគាត់ទិញពីกระดาษពុនកំងពីប្រទេសកូរ៉េមកបងប្អូនណាបាទចឹងឡាននេះគឺស្អាតណាស់បាទ ចឹងបងប្អូនយើងដែលកំពុងរងចាំមើលឡានសាំយ៉ុងបាទចូលស្តុកថ្មីថ្មីបាទឥឡូវមានហើយបាទមកអឺមកមុនបានមុនបងប្អូនណាបាទអញ្ចឹងឥឡូវពិបាករកណាបាទ បាទសម្រាប់ពណ៌សនេះ01បាទហើយសម្រាប់ Starex យើងមាន012បាទ012ប៊ិចទូចបាទឡាននេះក៏ម្ចាស់ដើមតំតែប្រើបានមួយខែជាងដែរបងប្អូនណាសត្វឡានសំណុំឃ្លាំងតែម្ដងបងប្អូនណាបាទអញ្ចឹងបងប្អូន តែទីចិត្តទីឆ្ងាយចង់បាន Starex ក៏មានចង់បាន Samyang ក៏មានដែរបាទយើងលក់ចម្រោះតែម្ដងណាបាទឥឡូវញ៉ាវីដេអូនេះខ្ញុំផ្ដោតទៅលើ Samyang 02 15កៅអីពណ៌លឿងបាទមួយគ្រឿងនេះសិនបងប្អូនណាបាទឡានលេងឈ្នន់លេងនេះហើយអស់ទឹកឆ្នាំវិញនៅសំណុំឃ្លាំងបាទនិយាយរួមគឺថាបងប្អូនដល់គ្នាយកទៅគឺថាប្រើអត់មានពិបាករៀបចំអីច្រើនទេបងប្អូនណាបាទបងប្អូនមើលផ្នែកខាងក្នុងឡាននេះបាទបាទញ៉េលេខហើយ Android ហើយកម្រាលតាប្លូហើយបាទនេះគឺក្នុងរបស់វាបាទបាទចឹងការតបតែងនេះគឺសំណុំស៊ីនមកវាពីកូរ៉េមកទេបាទចឹងបងប្អូនយើងដែលគាត់ទិញទៅគាត់បានឡានថ្មីដូចឡានกระดาษពុនចឹងបងប្អូនណាបាទបាទហើយតម្លៃថ្លៃថ្នូរបងប្អូនអាចអញ្ជើញមកផ្ទាល់ផ្ទាល់ពេញចិត្តអីយើងចរចាគ្នាជាក់ស្ដែងបន្ថែមបន្ថយទៀតបានបាទទីតាំងឡានយើងនៅភ្នំពេញហើយសម្រាប់ប្រិយមិត្តថ្មីថ្មីដែលតែតែចូលមើលក្នុង Facebook page ខ្ញុំភ្លេចជួយ like follow page អ្នកមួយមកមើលតាម YouTube ចុច Subscribe ដាក់កណ្ដឹងមើលតាម TikTok ចុច follow ឲ្យបេះដូងផងបងប្អូនណាបាទអញ្ចឹងឲ្យតែមានឡានថ្មីថ្មីមកភ្លាមថតទៅបងប្អូននឹងឃើញមុនគេបាទអញ្ចឹងយើងមើលជើងក្រោមជើងអីបងប្អូនណាស្អាតណាស់ឃើញទេបាទបាទឡាននេះទៅទៀសវាតាមពីរដើមទេបងប្អូនឃើញបាទអញ្ចឹងឡានគេអត់មានតន់ដឹកអីធ្ងន់ធ្ងរទេបងប្អូនណាបាទឡាននេះប្រភេទឡានដឹកសោះបាទហ្នឹងហើយបាទអញ្ចឹងបងប្អូនយើងដែលចង់បានសាំយ៉ុងពណ៌លឿងត្រូវហុងស៊ុយពណ៌លឿងអីគឺអត់សូវជាមានទេបាទចាំបើសិនជាបានឃើញហើយបងប្អូនរស់រាន់ណាមកមកឲ្យបានមុនគេបាទហើយពណ៌សនេះបាទ15កៅអីដែរប្រភេទឡានដឹកសិស្សបាទដូចគ្នាបាទហើយ Starex នេះក៏យើងមានយកចូលស្តុកថ្មីច្រើនមានទាំងស្លាកលេខទាំងกระดาษពុនសិតឡានតែតឹមតែប្រើប្រាក់តឹមតែប្រើបានមួយខែមួយខែជាងទេបាទហើយសម្រាប់អាអីអីពណ៌ខ្មៅនេះ08បាទខ្ញុំបានឡាយកាលពីផ្សំមិញហើយហើយនេះសាំយ៉ុង15កៅអី01បាទពណ៌សមួយគ្រឿងទៀតដែរបាទយើងទៅរៀបចំហើយតុបតែងហើយស្អាតស្អាតណាបាទអញ្ចឹងពណ៌ទឹកប្រាក់ក៏មានដែរបងប្អូនណានោះបាទស្តុកថ្មីណាបាទសុទ្ធតែស្តុកថ្មីតែរៀបចំហើយអញ្ចឹងបងប្អូនទាំងអស់គ្នាទីចិត្តទីឆ្ងាយដែលកំពុងតែតាមដានរងមើលឡានដើម្បីយកទៅប្រកបអាជីវកម្មយកទៅដឹកសិស្សសាលាដឹកកម្មកររោងចក្រដើម្បីបង្កបង្កើនចំណូលជីវភាពចូលគ្រួសារបន្ថែមទៀតណាបងប្អូនតាក់ទងមកដល់ឃ្លាំងមកបាទដើម្បីមើលឲ្យបានលម្អិតបន្ថែមទៀតបាទអញ្ចឹងការ live របស់ខ្ញុំបាទគឺបាន70 80%ទេបាទអញ្ចឹងយើងបានឃើញបណ្ដឹងហើយយើងមកមើលផ្ទាល់តែ20%ទៀតមកវាមិនខុសគ្នាខ្លាំងពេកទេបងប្អូនណាបាទព័ត៌មានឡានគឺយើងធានាជូនឯកសារគ្រប់ឡានមូលអត់បុកអត់ប៉ះបាទឡានកូរ៉េចំកូរ៉េបាទអញ្ចឹងឡានដែលស៊ីនស៊ីនបាទនិយាយរួមសំណុំស៊ីនស៊ីនមកវាមកណាបាទបាទអញ្ចឹងបងប្អូនមើលផែនឡានដូចខ្ញុំរៀបរាប់បង្ហាញហ្នឹងទៅឃើញបាទអញ្ចឹងឡានពីអ្នកប្រើបាទសំណុំសំណុំឃ្លាំងដែលគេខាតច្រើនហើយបងប្អូនយកទៅមិនខាតច្រើនទៅទេបាទជើងក្រោមបាទក្រោមអីបងប្អូនមើលតែស្អាតបងប្អូនណាបាទជើងក្រោមបាទក្រោមនេះមើលវាអីប៉ុណ្ណឹងគឺអែមបងប្អូនបាទពេលសាំយ៉ុងគេថាបានប៉ុណ្ណឹងគឺឡានសំខាន់តួក្រោមសាច់ដែកបាទហើយនឹងម៉ាស៊ីនហ្នឹងឯងបាទចុងក្រោយគឺឯកសារបាទអញ្ចឹងឯកសារបាទផ្លូវច្បាប់ណាបងប្អូនណាបាទអញ្ចឹងយើងមើលប្រជុំចឹងទៅបាទបាទជួយក្រោមបាតមេនេះបងប្អូនមើលឃើញទេបាទបាតមេពីមុខដល់ក្រោយនេះអត់មានពុកអត់មានអីទេបាទមេស្អាតណាស់បងប្អូនណាបាទអញ្ចឹងបងប្អូនយើងយកទៅគឺបាទស្រួលប្រើហើយម៉ាស៊ីនមិនគឺអែមតែម្ដងណាបាទបាទ ឡានលេងហើយអស់ហើយនឹងឡានសំបីនៅប្រទេសគេក៏គេដឹកសាសាឡាដែរបងភេទសាំយ៉ុងពណ៌លឿងនេះបាទអញ្ចឹងយើងមើលតាឡានប៉ុណ្្នឹងហើយបាទបងប្អូនមើលផ្ទាល់ទៀតអត់ខុសទេបងប្អូនខុសច្បាស់ច្បាស់ហ្មងនេះបាទខុសច្បាស់ច្បាស់ហើយហ្មងបាទនៅតម្លៃអីបងប្អូនកុំតណាចរចាផ្ទាល់ផ្ទាល់យើងមកមើលដល់ឃ្លាំងមកពេញចិត្តចាំយើងជជែកគ្នាដោយសារឡាននៅឃ្លាំងក៏មានច្រើនតម្លៃយើងមានតាមនឹងដែរ បាឡានៅសំណុំស្អាតដល់តម្លៃវាតាមហ្នឹងណាបាទនេះផ្នែកខាងមុខឡុកសិនបងប្អូនណាបាទយរុបគឺធានាជូនអត់មានប៉ះមានបុកទេបងប្អូនណាបាទម៉ាស៊ីននៃសំណុំខ្លាំងកញ្ឆែងអីគឺសិនជាឯនៅសំណុំសំណុំមកបាទ OK បាទវីដេអូនេះមានប៉ុណ្្នឹងទេចាំម៉ាស៊ីនបងប្អូនដែលចាប់អារម្មណ៍ស្រឡាញ់ចង់បានសាំយ៉ុងពណ៌លឿង15កៅអីឆ្នាំ02មកគ្រឿងនេះបងប្អូនរូតរះមកមកឲ្យលឿនតាន់ឡាននៅមានហើយស្រឡាញ់ពណ៌សមើលពណ៌សអរគុណច្រើនជួបគ្នាមួយខ្ញុំនៅវីដេអូក្រោយទៀតបាទ។